គោរពនឹងជំរាបសួរប្រិយមិត្តដែលតែងតែគាំទ្រលើ YouTube Stand Up Channel របស់យើងខ្ញុំចាស់ថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារានៅក្នុងប្រទេសកម្ពុជាយើងទាក់ទងទៅនឹងពីសភានិងតារាចម្រៀងកូរ៉េពួតដៃគ្នាបង្រួនឆាកតន្ត្រីសប្បុរសធម៌ចា៎នេះគឺជាសកម្មភាពដែលក្រុមសិល្បៈចូលរួមតន្ត្រីសប្បុរសធម៌ផងដែរម្សិលមិញនេះគឺជាថ្ងៃចុងក្រោយសម្រាប់ការប្រគំតន្ត្រីសប្បុរសធម៌ដើម្បីស្វែងរកថវិកាជួយដល់មន្ទីរពេទ្យគុណទេវផាដោយមានការចូលរួមសម្ដែងនឹងជើងពីតារាល្បីរបស់ប្រទេសកូរ៉េដែលមានឈ្មោះថាក្រុម Wierd K-pop និងពីសភារួមជាមួយតារាចម្រៀងខ្មែរមួយចំនួនទៀតដែលបានអង្រួនឆាកតន្ត្រីនៅបរិវេណទីលានប្រជាធិបតេយ្យក្រោមការផ្សាយផ្ទាល់របស់ស្ថានីយទូរទស្សន៍ NTV ចា៎តាមពិតពិធីប្រគំតន្ត្រីសប្បុរសធម៌នេះបានប្រារព្ធធ្វើឡើងចំនួន2ថ្ងៃជាប់គ្នាសម្រាប់ថ្ងៃចុងក្រោយនេះគឺមានវត្តមានពីសភាលោកនេនទុំជាដើមកម្មវិធីនេះក៏មានការចូលរួមពីគណៈធិបតីមួយចំនួនដូចជាលោកសមនបណ្ឌិតអគ្គនាយករងស្ថានីយទូរទស្សន៍ NTV លោកថែមទាំងជាអ្នករៀបចំបើកយុទ្ធនាការផ្សព្វផ្សាយពីគ្រោះថ្នាក់ចរាចរណ៍និងលោកបំបត្តិគ្រឿងញៀននៅក្នុងព្រឹត្តិការណ៍ប្រគំតន្ត្រីនេះផងដែរក្រៅពីនេះមានវត្តមានលោកសុងម៉ានគីមដែលជាប្រធានកម្មវិធីតន្ត្រីសប្បុរសធម៌សុបិននៃក្តីស្រឡាញ់និងលោកគីមម៉ាន់សុងដែលជាអ្នករៀបចំកម្មវិធីប្រគំតន្ត្រីនេះតែម្ដងតារាចម្រៀងស្រីស្អាតមកពីប្រទេសកូរ៉េដែលមានឈ្មោះថាក្រុម Wierd K-pop ពិតជាធ្វើឲ្យទស្សនិកជនខ្មែរចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងក្បាច់រាំរួមជាមួយសម្រស់ដ៏ផូរផង់របស់ពួកគេដោយឡែកសម្រាប់អ្នកនាងពិសាភាវិញក៏មិនធម្មតាដែរនាងបានតុបតែងខ្លួនយ៉ាងស្រស់ស្អាតរួមជាមួយនឹងឈុតសម្លៀកបំពាក់ដ៏ស្រស់ស្អាតពិតជាទាក់ទាញអារម្មណ៍ទស្សនិកជនយ៉ាងច្រើនកកកឲ្យចូលរួមការទស្សនាការប្រគំតន្ត្រីសប្បុរសធម៌ដើម្បីស្វែងរកថវិកាជួយដល់មន្ទីរពេទ្យគុណធបុប្ផាចា៎ពិសាភាបានច្រៀងចម្រៀងចំនួន2បទជាប់គ្នាដូចជាបទអូនទៅហើយនិងបទហុយហុយតែបទចម្រៀងដែលទទួលបានការគាំទ្រច្រើនពីសំណាក់ទស្សនិកជនគឺជាបទហុយហុយនាងច្រៀងនិងរាំញាក់ពេញឆាកដោយអ្នកដែលបានចូលរួមទស្សនាផ្ទាល់បានសម្ដែងនៃការគាំទ្រយ៉ាងខ្លាំងចំពោះពិសាភាបានបង្ហាញពីចំណាប់អារម្មណ៍របស់ខ្លួនថានាងពិតជាសប្បាយចិត្តដែលបានចូលរួមក្នុងកម្មវិធីតន្ត្រីសប្បុរសធម៌ដើម្បីស្វែងរកថវិកាជួយដល់មន្ទីរពេទ្យគុណធបុប្ផានាងសន្យាថានឹងចូលរួមកម្មវិធីសប្បុរសធម៌បែបនេះទៀតនៅលើកក្រោយសូមទស្សនាសកម្មភាពសិល្បករនីខ្មែរនិងតារាចម្រៀងកូរ៉េដែលបានពួតដៃគ្នាសម្ដែងនៅក្នុងពិធីប្រគំតន្ត្រីសប្បុរសធម៌ដើម្បីស្វែងរកថវិកាជួយដល់មន្ទីរពេទ្យគុណធបុប្ផាកាលពីយប់មិញនេះចា៎នេះគឺជាសកម្មភាពចា៎របស់តារាចម្រៀងរបស់កូរ៉េផងដែរដែលបានចូលរួមចាស់គឺពិតជាស្រស់ស្អាតមែនទែនចា៎លើព័ត៌មានទី1នេះក៏បានបញ្ចប់ទៅហើយដែរសូមចូលទៅព័ត៌មានទី2តាក់ទងទៅនឹងកញ្ញាពេញរុសាចូលសិល្បៈបាន2ឆ្នាំទទួលបានការងារមួយចំភ្លុះតើមកពីអ្វីចា៎នេះគឺជាកញ្ញាដែរក្នុងពេលថ្មីនេះតារាចម្រៀងចាស់សំទោសតារាភាពយន្តរូបស្រស់កញ្ញាពេញរុសាស្រាប់តែក្រសោបបានតំណែងជាតួជំទាវធំនៅក្នុងខ្សែភាពយន្តភាគរឿងទឹកភ្នែកព្រោះសម្រស់ដែលក្រុងនឹងដាក់បញ្ចាំងក្នុងពេលឆាប់នេះទើបតែប្រឡូកសិល្បៈជាង2ឆ្នាំកន្លងមកនេះកញ្ញាពេញរុសាទាញបានភាពលេចធ្លោគួរឲ្យកត់សម្គាល់តាមរយៈសកម្មភាពសិល្បៈមួយចំនួនដូចជាការបង្ហាញម៉ូដនៅក្នុងក្រុម Cambodia SuperModel ដែលដឹកនាំដោយឌួងវីសាថតស្ពតវិជ្ជកម្មថតឈុតខារ៉ាអូខេសម្ដែងរឿងអប់រំខ្លីៗសម្ដែងជាតួរងនៅក្នុងរឿងដីបំណាស់ថ្មីនិងធ្លាប់សម្ដែងជាតួរងប៉ះជាមួយតួឯកស្រីនាងឌិចនីដានៅក្នុងរឿង Naro និង Somali របស់ CTN ជាដើមទោះបីស្ងាត់មិនសូវបង្ហាញមុខក៏ដោយក៏កញ្ញាពេញរសាបាយសងំធ្វើចាស់សម្ដែងជាតួជំទាវនៅក្នុងខ្សែភាពយន្តភាគរឿងទឹកភ្នែកព្រោះសម្រស់ដែលដឹកនាំសម្ដែងដោយលោកហ្វៃសំអាងនិងត្រៀមចាក់បញ្ចាំងនៅស្ថានីយទូរទស្សន៍ពណ៌អប្សរាមានការលើកឡើងថាជាឱកាសដ៏ល្អមួយដែលកញ្ញាពេញរសាក្រសោបបានតំណែងជាតួជំទាវដែលជាតួធំនៅក្នុងខ្សែភាពយន្តរបស់លោកហ្វៃសំអាងត្បិតអីកន្លងមករាប់ភាពយន្តរបស់លោកតួអង្គធំតែងតែធ្លាក់នៅលើដៃតារាសម្ដែងល្បីឈ្មោះដូចជាអ្នកនាងចង់ច័ន្ទលក្ខណានិងសឿងសុធារាជាដើមតាមរយៈតួជំទាវនៅក្នុងរឿងនេះគេជឿថានាងអាចទាញបានប្រជាប្រិយភាពថែមទៀតផងចា៎រ៉ូសាបានឲ្យដឹងថានាងកំពុងត្រៀមថតភាពយន្តភាគជាតួរងប៉ះជាមួយតួឯកស្រី
Địch lị đáជាថ្មីម្ដងទៀតក្នុងរឿងម្ចាស់ចំការរបស់ CKN ដែលដឹកនាំសម្ដែងដោយលោកសុកជំនោស្របពេលដែលមានឱកាសការងារបុកមករកនាងជាបន្តបន្ទាប់កន្លងមកល្បីថាពេញរសារបានបង្កាត់រឿងស្នេហ៍ភេទដូចគ្នាជាមួយតារាសិស្សស៊ីកំពុងល្បីឈ្មោះនាងដូចលីដាបន្ទាប់ពីពួកគេបង្ហាញភាពស្និទ្ធស្នាលស្អិតរមួតយ៉ាងចម្លែកប៉ុន្តែរសារអះអាងថាគាត់គ្រាន់តែជាចំណងមិត្តភាពធម្មតាតែប៉ុណ្ណោះគ្មានអ្វីពិសេសលើសពីមិត្តចាស់លើសពីធម្មតានោះទេចា៎ចាស់ព័ត៌មាននេះក៏បានបញ្ចប់ទៅហើយដែរសូមចូលទៅព័ត៌មានទី3ដែលជាព័ត៌មានចុងក្រោយទាក់ទងទៅនឹងឆនសវណ្ណរាជធ្វើឲ្យតារាសម្ដែងស្រីពីរដួងរំភើបចិត្តក្នុងពេលតែមួយចាស់មានវីដេអូផងដែរសូមជួយទស្សនាជាមួយនឹងខ្ញុំកាលពីរាត្រីថ្ងៃទី19ខែកុម្ភៈឆ្នាំ2017កន្លងទៅនេះតារាសម្ចាស់ចម្រៀងល្បីប្រចាំព្រឹត្តិកម្មរស្មីហងមាសឆនសវណ្ណរាជបានធ្វើគោលកំណត់ជូនតារាសម្ដែងស្រីស្រស់ពីរដួងគឺអ្នកនាងសារីលក្ខណានិងរាជជនីក្រមាមានសុនិតាក្នុងពេលជាមួយគ្នាធ្វើឲ្យអ្នកទាំងពីរមានការភ្ញាក់ផ្អើលនិងរំភើបចិត្តយ៉ាងខ្លាំងជាការពិតណាស់បើតាមការបង្ហោះវីដេអូនៅក្នុងគណនី Facebook របស់រាជជនីក្រមាមានសុនិតាមានបង្ហាញឲ្យឃើញវត្តមានតារាចម្រៀងឆនសវណ្ណរាជបានធ្វើខួបកំណើតជូនតារាសម្ដែងអ្នកនាងសារីលក្ខណានិងរាជជនីក្រមាមានសុនិតាដែលក្នុងនោះគេឃើញលោកកាន់នៅនំខេកកំណើតចំនួន2ដែលមានការតុបតែងលម្អគួរឲ្យទាក់ទាញជាពិសេសគេឃើញអ្នកទាំងពីរបង្ហាញវត្តមានប្រកបដោយស្នាមញញឹមពោពេញដោយក្តីរំភើបពីសំណាក់តារាសម្ដែងស្រីស្រស់ទាំងពីរដួងផ្លុំទៀនខួបកំណើតរបស់ខ្លួនយ៉ាងសប្បាយរីករាយបំផុតទន្ទឹមនឹងក្តីរំភើបនឹងការភ្ញាក់ផ្អើលតារាសម្ដែងស្រអែមស្រស់អ្នកនាងសារីលក្ខណាបានរំលេចពាក្យថ្លែងអំណរគុណចំពោះតារាចម្រៀងកំពុងតែទទួលបានការពេញនិយមពីសំណាក់យុវវ័យឆនសវណ្ណរាជនៅក្នុងគណនី Facebook ផ្ទាល់ខ្លួនយ៉ាងដូចនេះថាអរគុណណាស់បងសម្រាប់យុគនេះចាស់យុគមិញសវណ្ណរាជឆនស្របពេលដែលរាជនីក្រមាមានសុនិតាក៏បានប្រហើរដោយពាក្យពេចន៍មួយឃ្លាផងដែរថាអរគុណសម្រាប់នំថ្ងៃខួបកំណើតចង់ដឹងថាតារាសម្ដែងទាំងពីរដួងមានការរំភើបយ៉ាងណាសូមទស្សនាវីដេអូខាងក្រោមទាំងអស់គ្នាជាមួយនឹងខ្ញុំ Happy birthday Happy birthday ចាបន្ទាប់ពីប្រិយមិត្តបានទស្សនាវីដេអូនៅដែលបានលោកឆនសវណ្ណរាជបានធ្វើការ surprise ហើយគឺពិតជារំភើបចំនួនម្ចាស់ខួបមែនទែនចាឥឡូវព័ត៌មានថ្ងៃនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិយមិត្តដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅលើ YouTube Stand Up Channel របស់យើងខ្ញុំចាដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗប្លែកៗហើយតទៅនឹងការនោះសូមជួយ Subscribe លើ YouTube Stand Up Channel របស់យើងខ្ញុំផងបើសិនបើមានពាក្យពេចន៍សម្ដីក្នុងនាមអក្សរមួយនោះក៏សូមកាន់តែអភ័យទោសផងដែរចាសូមអរគុណក៏សូមជម្រាបលា